សួស្តីអ្នកទាំងអស់គ្នាវីដេអូមុនខ្ញុំបង្ហាញអំពីរបៀបនៃការ upgrade version នៅលើ GLPI ពី version 9 ទៅ version 10 ដែលជា version ចុងក្រោយហើយវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបនៃការ separate department ផ្សេងៗដើម្បីឲ្យប្រើប្រាស់ជាមួយនឹង GLPI ticket system របស់យើងអូខេជាដំបូងយើងត្រូវចូលទៅ setup authentication ហើយយើងចូលទៅ LDAP direct អូខេឥឡូវយើងមាន authentication មាន3អានេះគឺជា LDAP ដែលខ្ញុំដាក់ដំបូងហើយនេះគឺជា department ផ្សេងៗទៀតដែលគាត់ប្រើដូចជា information technology ហើយនិង human resource តោះមកយើងចូលទៅបង្កើត entity ថ្មីសម្រាប់ពួកគាត់យើងចូលទៅ admin ហើយចូលទៅ entity យើងបង្កើត entity ថ្មីសម្រាប់ information technology ហើយមួយទៀត human resource អូខេអញ្ចឹង entity យើងទាំងអស់មាន3ទី1គឺ root entity ហើយ human resource ហើយនិង information technology នេះគឺជា child របស់ root entity បន្ទាប់ពីយើងបង្កើត entity ហើយយើងទៅបង្កើត category ឲ្យពួកគាត់យើងចូលទៅ setup drop down assistant ITIL category តមកយើងចូលទៅបង្កើត root សូមលោកតាមមួយទៀតអូខេហើយនេះយើងចូលទៅ setup យើងចូលទៅ drop down ហើយចូលទៅ system ITIL category ហើយកន្លែងនេះយើងចូលទៅបង្កើត human resource ហើយបង្កើត category សម្រាប់ human resource ឧទាហរណ៍ទី1ខ្ញុំដាក់ថា request stop អូខេហើយទី2ខ្ញុំដាក់ថា request OT នៅ0 3ខ្ញុំដាក់ថា request let ឧទាហរណ៍អញ្ចឹងណាតមកយើងចូលទៅខាង IT ម្ដងដើម្បីបង្កើត category ឲ្យខាង IT ម្ដងទី1ខ្ញុំដាក់ថា computer problem ហើយទី2ខ្ញុំដាក់ថា printer problem ទី3ខ្ញុំដាក់ថា email problem អូខេតមកយើងចូលទៅរូបសារថ្មីហើយយើង check មើល category របស់យើងអញ្ចឹង category ទី1ទាំងអស់មាន6ហើយ3សម្រាប់ខាង IT និង3សម្រាប់ខាង HR នេះឃើញទេអញ្ចឹង3នេះគឺសម្រាប់ខាង HR ហើយ3នេះគឺសម្រាប់ខាង IT អូខេបន្ទាប់មកយើងបង្កើតcategory រួចហើយយើងចូលទៅបង្កើត profile ដើម្បីឲ្យពួកគាត់មានសិទ្ធិក្នុងការ respond ticket ឬក៏មានសិទ្ធិក្នុងការឆ្លើយ ticket អូខេអញ្ចឹងយើងចូលទៅ admin ហើយចូលទៅ profile ហើយទាំងអស់នេះគឺជា default profile នៅក្នុង system GLPI អញ្ចឹងដើម្បីបង្កើត profile ថ្មីបានយើងចូលទៅ click ពាក្យ add ហើយខ្ញុំដាក់ថា profile HR ហើយ profile interface នេះខ្ញុំយក standard interface ហើយខ្ញុំ click add អូខេបន្ទាប់មកខ្ញុំដាក់ profile IT មួយទៀតយក standard ដូចគ្នា click add អញ្ចឹងយើង back ទៅមើល profile យើងគឺមាន profile HR និង profile IT អញ្ចឹងដើម្បីឲ្យពួកគាត់មើលបានយើងចូលទៅ profile HR នេះយើងចូលទៅកន្លែង assistant នេះ assistant នេះកន្លែងណាគឺកន្លែង ticket ពេលដែល user request មកគឺវានឹងចូលនៅក្នុង assistant នេះអូខេអញ្ចឹងខ្ញុំគ្រាន់តែចូលឧទាហរណ៍ទេកន្លែង ticket នេះខ្ញុំឲ្យសិទ្ធិគាត់ទាំងអស់អូខេហើយកន្លែង follow up task នេះគឺខ្ញុំឲ្យសិទ្ធិគាត់ទាំងអស់ដែរ validation ខ្ញុំឲ្យគាត់សិទ្ធិទាំងអស់ដែរអូខេហើយកន្លែង statistic នេះគឺខ្ញុំឲ្យគាត់សិទ្ធិទៀតដែរហើយកន្លែង set up យើងបាច់ធ្វើទេយើងឲ្យ ticket ទៅហើយចាំយើង customize ពេលក្រោយទៀតអូខេអញ្ចឹងខ្ញុំ click save បន្ទាប់មកខ្ញុំចូលទៅ profile IT ម្ដង
ដើម្បីឲ្យសិតគាត់អញ្ចឹងខ្ញុំឲ្យដូចគ្នាកន្លែង ticket ខ្ញុំឲ្យទាំងអស់ follow up ទាំងអស់ validation ខ្ញុំឲ្យទាំងអស់ click save អញ្ចឹងបន្ទាប់ពីយើងបង្កើត profile ហើយយើងចូលទៅ assign user ដើម្បីឲ្យចូលទៅក្នុង profile ទាំងអស់ហ្នឹងអញ្ចឹងខ្ញុំចូលទៅ admin ហើយខ្ញុំចូលទៅ user ហើយសម្រាប់ទាំងអស់នេះគឺខ្ញុំយកចេញពី LDAP របស់ខ្ញុំអញ្ចឹងដូច HR និង IT ខ្ញុំចាត់ទុកថា user HR គឺ profile ចូលទៅ profile របស់ HR ដើម្បីពេលដែល user គាត់ request ticket មក user ហ្នឹងអាច respond បានអញ្ចឹងយើងចូលទៅ click ទៅវាមើលមកហើយយើងចូលពាក្យ authorization ហើយកន្លែងនេះយើង add គាត់ចូល human resource ហើយ profile យើងឲ្យគាត់ជា profile HR យើង click add អូខេអញ្ចឹងយើងចូលទៅ user IT ម្ដង user IT កន្លែង authorization នេះខ្ញុំឲ្យគាត់ទៅជា information technology គឺ root entity របស់គាត់ណាហើយ profile ខ្ញុំឲ្យជា profile IT ខ្ញុំ click add អូខេបន្ទាប់ពីហ្នឹងហើយយើងចូល step មួយទៀតគឺចូលទៅធ្វើ rule នៅលើ entity ហ្នឹងអញ្ចឹងជា default user ពេលដែលចេញពី LDAP មកគឺចូលទៅ root entity ហើយប៉ុន្តែខ្ញុំអត់ចង់បានអញ្ចឹងទេកន្លែង rule នេះគឺ default របស់ system គឺពេលដែលយើងបង្កើត LDAP មកគឺនឹងវាមានជា rule មួយអញ្ចឹងខ្ញុំ disable វា click save ហើយយើងចូលទៅ entity ម្ដងទៀតentity នេះកន្លែង human resource នេះខ្ញុំធ្វើបង្កើត rule មួយអញ្ចឹង rule ខ្ញុំដាក់ថា HR ហើយ click add មកបន្ទាប់ពី click add វានឹងចេញកន្លែងនេះយើងចុចមួយមកយើងយក criteria វា criteria វាយើង add criteria ថ្មីមកថាអញ្ចឹងឲ្យតែ user គាត់ជ្រើសរើសយក LDAP directory យកពាក្យថា human resource កន្លែង action នេះគឺយើងនឹងឲ្យ action គាត់មកទៅ human resource entity អូខេតោះមកយើងចូលទៅ entity ម្ដងទៀតដើម្បីចូលទៅធ្វើខាង IT ម្ដងអញ្ចឹងកន្លែង rule នេះគឺយើងដាក់ថា IT ហើយយើង click add មកវានឹងចេញកន្លែងនេះយើងចុចមួយមកហើយ criteria នេះយើង add criteria ថ្មីយើងយកពាក្យថាឲ្យតែយក LDAP directory នេះយើងរុញគាត់ទៅ information technology នេះពេលដែលគាត់ជ្រើសរើសយក LDAP ចេញពី information technology កន្លែង action នេះគឺនឹងរុញគាត់ទៅ entity របស់ IT តែម្ដងអូខេអញ្ចឹងគឺការធ្វើប៉ុណ្ណឹងគឺរួចរាល់ហើយអញ្ចឹងដើម្បីចូលទៅបានអូខេអញ្ចឹងយើងទៅបង្កើត ticket មួយថ្មីអានេះគឺជាផ្ទាំងថ្មី login ថ្មីអូខេអញ្ចឹងកន្លែង login source នេះវាមាន internal database នេះយើងមិនប្រើទេអញ្ចឹងនេះគឺជា human resource ហើយនេះគឺជា information technology អញ្ចឹងឧទាហរណ៍ខ្ញុំមាន user test មួយអញ្ចឹងពេលដែលខ្ញុំ login source នេះខ្ញុំយក information technology ហើយយើង sign in គឺ user service របស់គាត់គឺនឹងចូលទៅ information technology auto តែម្ដងអញ្ចឹងពេលគាត់បង្កើត ticket កន្លែង category ដែលយើងបង្កើតមុនហ្នឹងគឺនឹងចេញហើយឃើញអត់ computer problem printer problem email problem អូខេអញ្ចឹងឧទាហរណ៍ខ្ញុំយក computer problem ហើយ title ខ្ញុំដាក់ថា request to fix computer នេះគ្រាន់តែជាឧទាហរណ៍ទេអញ្ចឹងខ្ញុំ click submit អញ្ចឹងពេលដែលយើង click submit ticket ហ្នឹងគឺនឹងទៅដល់ entity របស់ department IT អញ្ចឹងខ្ញុំ log out ហើយខ្ញុំ sign in ម្ដងទៀតខ្ញុំយក human resource ម្ដងហើយ login source ណាពេលដែលយើងយក human resource ហើយយើង sign in អូខេ wait human resource test
Your human resource ok chẳng phải là dân login dân your human resource cứ vì năng auto swipe what tới cho entity từ bỏ human resource khang HR chẳng phải là quạt bạc ticket cái lại category để dân bạc mấy cứ nhé tranh tay từ bỏ HR tập nào miền ở trên request staff request OT năng request là điện tử chẳng nhầm một họ hay nhầm đã thả request là điện tử một họ nè chẳng nhầm submit messageបន្ទាប់ពីយើង submit ហើយមុនហ្នឹងខ្ញុំបង្កើត ticket មួយដើម្បីរុញទៅខាង IT ហើយ ticket មួយទៀតគឺនឹងរុញទៅខាង HR អញ្ចឹងខ្ញុំ log out ហើយខ្ញុំ log in ទៅចូល user ដែលយើង assign សិតឲ្យគាត់ចូល profile នីមួយៗហ្នឹងគឺ user IT អញ្ចឹង user IT ខ្ញុំអូខេអញ្ចឹងពេលដែលយើង log in ចូល user IT កន្លែង profile គឺគាត់មានសិទ្ធិដើម្បីទៅ respond ticket ដែល user គាត់ request មកតាម service របស់គាត់ដែលរុញចូលទៅខាង information technology ហ្នឹងអញ្ចឹងគាត់ចូលទៅ assistant ticket អូខេអញ្ចឹងគាត់ឃើញ ticket មិញមួយហ្នឹងឃើញអត់ដល់ពេល ticket ដែលយើងបង្កើតក្រោយមួយមិញទៅខាង HR ហ្នឹងគឺអត់ឃើញសម្រាប់ IT ទេអូខេអញ្ចឹងយើងដើម្បីបញ្ជាក់យើងចូលទៅ user HR ម្ដងដើម្បីឃើញ ticket ថាគេបង្កើតថ្មីមិញចូល HR ឬអត់អូខេអញ្ចឹងគឺចូល profile HR ឃើញអត់អញ្ចឹងកន្លែង assistant នេះគាត់ចូល ticket មកគាត់ឃើញហើយ user ដែល request ឡាតមិញគឺចូលទៅខាង department របស់ HR ហើយនេះគឺជា category ដែលយើងបង្កើត request ឡាតយ៉ាងទៅអានេះជាងាយស្រួលដែរពេលដែលយើងចង់ export report ថាអូខែនេះពេល request ឡាតឬក៏ category មួយនេះមាន ticket ប្រមាណយើងអាច export បានអញ្ចឹងគឺងាយស្រួលមែនតើអូខេវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងហើយបើមានចម្ងល់អីផ្សេងអាច comment នៅខាងក្រោមឬក៏អាចតាក់ទងមកខ្ញុំផ្ទាល់បានឬក៏ឆាតមកខ្ញុំបានខ្ញុំនឹងរងចាំឆ្លើយគ្រប់ពេលវេលាសូមអរគុណសម្រាប់ការទស្សនា